ពីក្រោយខ្នងស្វាមីពេលឃើញស្វាមីជោគជ័យជាការពិតណាស់ដែលត្បិតតែថាការពីស្រឡាញ់គ្នាដំបងជីវិតស្នេហារបស់តារាចម្រៀងពេជ្រសិលីកានិងគ្រួសារត្រូវជួបជាមួយនឹងរឿងរ៉ាវអាក្រក់ៗយ៉ាងច្រើនណាស់ក៏ដោយប៉ុន្តែបច្ចុប្បន្ននេះពួកគេក៏បានហើយឆ្លងជួបភ្លៀងទាំងនោះបាន នឹងសាងរឿងជោគជ័យក្នុងមុខជំនួញនានាជាមួយគ្នាសាងគ្រួសាររហូតមានកូនប្រុសម្នាក់រស់នៅយ៉ាងមានសុភមង្គលខ្លាំងតែម្ដងដោយឡែកទៀតសោតកាលពីពេលថ្មីថ្មីនេះស្វាមីរបស់ពេជ្រសូរីកាក៏ទៅតែជោគជ័យលើការងារបើកសម្ពោធក្រុមហ៊ុនថ្មីមួយទៀតផងដែរដោយកម្មវិធីទាំងមូលក៏មានការចូលរួមពីអ្នកជំនួញនិងមិត្តជិតស្និទ្ធជាច្រើនជាក់ស្ដែងផងដែរតារាស្រីរូបនេះក៏បានចូល មកជួបរួមធ្វើជាកម្លាំងចិត្តបង្ហាញក្តីមោទនភាពចំពោះសមត្ថភាពថ្មីរបស់ស្វាមីនាងផងដែរព្រមទាំងបានថតរូបទុកជាអនុសាវរីយ៍ជាច្រើនដោយក្នុងនោះគ្រប់រូបភាពទាំងអស់ពិតជាបង្កប់នូវអត្តន័យយ៉ាងជ្រាលជ្រៅតែម្ដងពិសេសរូបភាពមួយសន្លឹកដែលសូលីកាបានបង្ហោះនោះមហាជនព្រមទាំងអ្នកគាំទ្របានមានការពេញចិត្តខ្លាំងព្រោះ នាងបាននៅឈរក្បែរស្វាមីបញ្ចេញស្នាមញញឹមពោពេញទៅដោយក្តីរីករាយចំពោះភាពជោគជ័យរបស់ស្វាមីមើលទៅពិតជាសមនឹងពាក្យគេនិយាយថាស្វាមីជោគជ័យតែងតែមានវត្តមានភរិយានៅពីក្រោយយ៉ាងដូច្នេះបាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាននឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀត អបអរសាទរទីបំផុតកែវសុបញ្ញានិងគូស្នេហ៍បានចូលរួមភ្ជាប់ពាក្យថ្ងៃនេះហើយជាការពិតណាស់ដែលនាងព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2021នេះផ្ទាល់តែម្ដងតារាចម្រៀងដ៏មានប្រជាប្រិយភាពប្រចាំប្រតិកម្មរស្មីហងមាសកញ្ញាកែវសុបញ្ញាបានធ្វើឲ្យមហាជននិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលខ្លាំងចំពោះដំណឹងដ៏រីករាយមួយនេះដោយនាងបានចូលរួមជ័យភ្ជាប់ពាក្យជាមួយនឹងបរិសង្ហាម្នាក់តាមប្រពៃណីហើយ ហើយនេះបើយើងទៅតាមគណនី Facebook លោកកៅសីហាអ្នកដឹកនាំរឿងប្រតិកម្មរស្មីហងមាសតែបានបង្ហោះរូបភាពព្រមទាំងពាក្យជូនពរកាលពីព្រឹកមិញជាការពិតណាស់ដែលយើងឃើញថាកម្មវិធីទាំងមូលហាក់បីដូចជាមិនសូវមានភាពអ៊ូអរប៉ុន្មាននោះទេដោយសារតែបញ្ហា សាច់ញាតិចាស់ទុំទាំងសងខាងពិសេសក៏មានវត្តមានអ្នកសិល្បៈមួយចំនួនដែលស្និទ្ធស្នាលនិងតារាស្រីរូបនេះតែប៉ុណ្ណោះដោយឡែកទៀតសោតសម្រាប់ដំណឹងដ៏រីករាយមួយនេះនៅពេលហ្វេនហ្វេនបានដឹងហើយពួកគេក៏បានផ្ញើពាក្យជូនពរចូលរួមអបអរសាទរជាហោហែពិសេសហ្វេនហ្វេនក៏កំពុងរង់ចាំដំណឹងនៃថ្ងៃចូលរោងជ័យរៀបមង្គលការក្នុងពេលឆាប់ៗនេះផងដែរ